អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញាក្នុងព្រឹត្តិការណ៍អខ្នេយ៍ជាទីមេត្រីសោកស្ដាយណាស់តួឯកប្រុសម៉ាណាវក្នុងរឿងជីវិតស្ត្រីមេផ្ទះបានបាត់បង់ជីវិតហើយពលរដ្ឋប្រទេសឥណ្ឌាតារាសម្ដែងបូលីវូដលោកស៊ូសានស៊ីងរ៉ៃផុនដែលគេស្គាល់ថាគឺជាតួឯកប្រុសមានឈ្មោះថាម៉ាណាវនៅក្នុងរឿងជីវិតស្ត្រីមេផ្ទះត្រូវបានគេប្រទះឃើញបញ្ចប់ជីវិតខ្លួនឯងក្នុងគេហដ្ឋានរបស់ល
ដែលត្រូវបានធ្វើឡើងនេះបើតាមការបញ្ជាក់ពីលោកម៉ានុយសាម៉ាស្នងការប៉ូលីសប្រចាំតំបន់នោះដោយឡែកបើយោងតាមប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកមួយចំនួនបានចុះផ្សាយថាមូលហេតុនៃការឈានដល់ការសម្រេចចិត្តបញ្ចប់ជីវិតរបស់តារាប្រុសវ័យ34ឆ្នាំរូបនេះគឺបណ្ដាលមកពីជំងឺបាក់ទឹកចិត្តប្រេសិន ដែលមានរយៈពេល6ខែកន្លងមកហើយសេចក្តីថ្លែងការណ៍មួយពីក្រុមការងាររបស់តារាប្រុសរូបនេះបានឲ្យដឹងថាក្រុមការងារទាំងអស់មានការឈឺចាប់ក្នុងការចែករំលែកដំណឹងពីការបាត់បង់ជីវិតរបស់លោកជាខ្លាំងហើយយើងស្នើសុំឲ្យអ្នកគ្រប់គ្រងរបស់គេចងចាំរាល់សកម្មភាពទាំងអស់របស់គេពេលនៅមានជីវិតសេចក្តីថ្លែងការណ៍ដដែលបានបន្ថែមទៀតថា ក្រុមការងារសូមស្នើសុំការចូលរួមពីប្រព័ន្ធផ្សព្វផ្សាយទាំងអស់ដើម្បីជួយយើងរក្សាភាពឯកជនរបស់លោកអំឡុងពេលនៃភាពទុកព្រួយនេះសូមជម្រាបថាដំណឹងនៃការបាត់បង់ជីវិតរបស់តារាប្រុសស៊ូសានស៊ីងបានធ្វើឲ្យឧស្សាហកម្មភាពយន្តបូលីវូដមានការភ្ញាក់ផ្អើលនិងសោកសៅយ៉ាងខ្លាំង ស្របពេលដែលលោកនាយករដ្ឋមន្ត្រីណារិនដ្រាមូឌីរួមជាមួយកម្ពុជាតារាសម្ដែងល្បីៗជាច្រើនបានបង្ហោះសារដើម្បីចូលរួមមរណៈទុកដល់ក្រមនេះសូមបញ្ជាក់ថាតារាសម្ដែងរូបនេះបានបង្ហាញខ្លួនជាលើកដំបូងនៅក្នុងវិស័យភាពយន្តបូលីវូដក្នុងឆ្នាំ2013នៅក្នុងរឿងកៃពូឈី ហើយគេទទួលបានពានរង្វាន់ជាតារាសម្ដែងប្រុសល្អបំផុតនៅមហោស្រពភាពយន្តឥណ្ឌានៅទីក្រុងមែលប៊នប្រទេសអូស្ត្រាលីក្នុងឆ្នាំ2017សម្រាប់ខ្សែភាពយន្ត MS Dhoni Susan Singh ក៏បានដើរតួជាម៉ាណាវនៅក្នុងរឿងភាគទូរទស្សន៍ ចាប់តាំងពីឆ្នាំ 2009 ដល់ 2014ដែលជារឿងភាគទូរទស្សន៍ដ៏ល្បីល្បាញរបស់ប្រទេសឥណ្ឌា ចាសសូមជួបរំសោកស្ដាយពេលនេះតួឯកប្រុសក្នុងរឿងជីវិតស្ត្រីមេផ្ទះដែលមានឈ្មោះថាម៉ាណាវបានទទួលមរណភាពហើយបើតាមការស៊ើបអង្កេតបានបញ្ជាក់ថាលោកគឺបានធ្វើការសម្លាប់ខ្លួនឯងដោយគេគិតថាលោកមានជំងឺបាក់ទឹកចិត្តឬ depression ដែលជំងឺនេះពិតជាធ្ងន់ធ្ងរមែនទែនបងប្អូនអាចសម្លាប់មនុស្សក្នុងមួយពព្រិចភ្នែក ចា៎ហើយតេតងនឹងព័ត៌មានដ៏ក្រៀមក្រំនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា